ខ្ទឹមសអាចជួយព្យាបាលរោគក្អកបានធូរស្រាលភ្លាមក្នុងក្បួនឱសថបុរាណក៏ដូចជាវិទ្យាសាស្ត្រទំនើបបានវិភាគឃើញថាខ្ទឹមសពិតជាមានគុណប្រយោជន៍ដ៏ច្រើនដើម្បីព្យាបាលការក្អកធ្ងន់ធ្ងរគប្បីអនុវត្តតាមរបៀបខាងក្រោមនេះខ្ទឹមសនិងទឹកឃ្មុំវិធីធ្វើយកខ្ទឹមស 4-5 កំពឹសលាងឲ្យស្អាតរួចដំតិចៗឲ្យបែកដាក់ក្នុងចានលាយទឹកឃ្មុំប្រហែល 3-4 ស្លាបព្រាបាយយកទៅចំហុយប្រមាណ 15 នាទីទុកវាឲ្យត្រជាក់វិធីប្រើប្រាស់ផឹកមួយថ្ងៃ3ដងមួយដងប្រហែល 2 ស្លាបព្រាកាហ្វេប្រមាណ 30 នាទីក្រោយពេលផឹកអ្នកនឹងបាត់ក្អកក៏ដូចជាជួយឲ្យការរលាកបំពង់កថយចុះក៏ហូរចេញគប្បីផឹកអំឡុងពេល 3 ថ្ងៃដើម្បីឲ្យការក្អករលាកបាត់ទាំងស្រុង